คมคณะประชารีรีថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីការកំណត់សញ្ញានៃការ៉េនិងចាក់តកោនកែងលំហាត់ទី2នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតប3ទំព័រទី22ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនសកម្មភាពនេះគឺកូនត្រូវមើលទៅតារាងដើម្បីស្វែងរកការ៉េរួចកូនសរសេរអក្សរនៃឈ្មោះការ៉េនោះទៅក្នុងប្រអប់តោះឥឡូវអ្នកគ្រូធ្វើបង្ហាញប្រអប់នេះកូនមើលទៅតារាងមើលកូនតើរូបមួយណាគឺជាការ៉េកូនយើងឃើញថារូបកគឺមានជ្រុង4ដែលជ្រុងទាំង4នេះគឺមានប្រវែងស្មើគ្នាដូច្នេះមានន័យថារូបកគឺជាការ៉េកូនសរសេរកទៅក្នុងប្រអប់ហើយប្រអប់ផ្សេងៗទៀតគឺកូនត្រូវរកការ៉េដែលមានទំហំស្មើនឹងការ៉េកតោះឥឡូវអ្នកគ្រូធ្វើបង្ហាញប្រអប់បន្ទាប់កូនដឹងហើយថាប្រអប់ខាងលើគឺកូនត្រូវស្វែងរកការ៉េដែលមានទំហំស្មើនឹងការ៉េកដូច្នេះមានន័យថាប្រអប់នេះគឺកូនត្រូវស្វែងរកការ៉េដែលធំជាងការ៉េកកូនមើលទៅតារាងមើលកូនតើការ៉េណាដែលមានទំហំធំជាងការ៉េកតើកូនចាគឺការ៉េកខខងពីព្រោះការ៉េនេះគឺមានជ្រុង4ស្មើគ្នាកូនសរសេរការ៉េកខខងឡនណាប្រអប់បន្ទាប់ដែលនៅសល់គឺកូនទៅធ្វើវាដោយខ្លួនឯងហើយបន្ទាប់ពីកូនរកឈ្មោះការ៉េអស់ហើយគឺកូនត្រូវរាប់ចំនួនការ៉េនោះរួចកូនបំពេញទៅក្នុងប្រអប់នេះសកម្មភាពចុងក្រោយនេះគឺស្រដៀងទៅនឹងសកម្មភាពមុនដែរដោយកូនមើលទៅតារាងរួចកូនរករូបចតុកោណកែងតោះអ្នកគ្រូធ្វើបង្ហាញប្រអប់នេះកូនមើលទៅតារាងមើលកូនតើរូបណាគឺជារូបចតុកោណកែងចាគឺរូបកខដោយយើងឃើញថាកខគឺមានជ្រុង2វែងនិងជ្រុង2ខ្លីស្មើគ្នាដូច្នេះកូនសរសេរកខប្រអប់បន្ទាប់នៅទីនេះគឺកូនត្រូវរកចតុកោណកែងដែលមានទំហំស្មើនឹងចតុកោណកែងកខអ្នកគ្រូធ្វើបង្ហាញប្រអប់បន្ទាប់ប្រអប់នេះគឺកូនត្រូវរកចតុកោណកែងដែលមានទំហំធំជាងចតុកោណកែងកខកូនមើលកូនតើរូបណាដែលមានទំហំធំជាងចតុកោណកែងកខកខកចាល្អណាស់ជ្រុង2វែងនិងជ្រុង2ខ្លីកូនសរសេរកខកចាប្រអប់បន្ទាប់ផ្សេងៗទៀតគឺកូនទៅស្វែងរកចតុកោណកែងដែលមានទំហំស្មើនឹងចតុកោណកែងកខកអ្នកគ្រូធ្វើបង្ហាញប្រអប់បន្ទាប់ទៀតប្រអប់នេះគឺកូនទៅស្វែងរកចតុកោណកែងដែលមានទំហំធំជាងចតុកោណកែងកខកកូនស្វែងរកជាមួយអ្នកគ្រូមើលកូនចាល្អណាស់គឺកខកខងចជ្រុង2វែងនិងជ្រុង2ខ្លីស្មើគ្នាកូនសរសេរកខកខងចល្អណាស់ប្រអប់បន្ទាប់ទៀតគឺកូនទៅធ្វើតាមលំនាំដដែលចុងក្រោយបន្ទាប់ពីកូនរកឈ្មោះចតុកោណកែងរួចហើយគឺកូនទៅរាប់ចំនួននៃចតុកោណកែងនោះរួចកូនបំពេញទៅក្នុងប្រអប់នេះបាកូនមិនទាន់មានសិភើលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬសុំពួកគាត់ទិញពីបណ្ណាគារដែលនៅក្បែរផ្ទះរបស់កូន។